សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃពុធទី8ខែមីនាឆ្នាំ2017នេះខ្ញុំសុភិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonកិច្ចចាប់ផ្ដើមលោកចឹងពូជិននឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំចានចោលពីសេចក្តីរាយការណ៍ថាមានការច្របូកច្បល់នៅសេតាវីមានមហាក្រុមហ៊ុនទូរគមនាគមន៍របស់ចិនបង់ប្រាក់ផាកពិន័យ890លានដុល្លារទៅឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកចំពោះការរំលោភការដាក់ទណ្ឌកម្មប្រទេសអ៊ីរ៉ង់ការហាមឃាត់ការធ្វើដំណើរថ្មីរបស់សហរដ្ឋអាមេរិកបានធ្វើឲ្យមានប្រតិកម្មចម្រុះនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីក្រុមអ្នកខ្លាំមើលថារដ្ឋាភិបាលបានងាកទៅប្រើច្បាប់និងតុលាការដើម្បីបំបិទមាត់សម្លេងប្រឆាំងហើយនឹងសេចក្តីរាយការណ៍អំពីការបោះសម្អាតក្របមីននិងគ្រឿងផ្ទុះផ្សេងទៀតនៅតែមានភាពស្រួចស្រាវនៅឡើយលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកំពុងព្យាយាមច្រានចោលសេចក្តីរាយការណ៍ថាសេតវិមានកំពុងស្ថិតនៅក្នុងភាពច្របូកច្របល់លោកប្រធានាធិបតីអាមេរិកបានសរសេរនៅក្នុងអត្ថាធិប្បាយតាមប្រព័ន្ធ Twitter របស់លោកថាកុំអោយព័ត៌មានคล้ายคล้ายប្រាប់អស់លោកអ្នកថាមានការឈ្លោះប្រកែកយ៉ាងខ្លាំងនៅក្នុងរដ្ឋបាលរបស់លោកត្រាំនោះយើងកំពុងធ្វើការសរស្រួលគ្នាយ៉ាងខ្លាំងហើយកំពុងសម្រេចកិច្ចការធំៗលោកប្រធានាធិបតីអាមេរិកបានផ្ដល់អត្ថាធិប្បាយរបស់លោកបន្ទាប់ពីមានសេចក្តីរាយការណ៍អស់រយៈពេលច្រើនថ្ងៃនៅក្នុងបណ្ដាញព័ត៌មានសំខាន់សំខាន់របស់សហរដ្ឋអាមេរិកថាលោកបានខឹងសម្បាបុគ្គលិករបស់លោកចម្ពោះចំណាត់ការនៃរឿងចម្រងចម្រាស់ដែលពាក់ព័ន្ធនឹងលោកប្រធានាធិបតីចន្លោះភាកច្រើនបានផ្ដោតលើសកម្មភាពរបស់លោកប្រធានាធិបតីត្រាំឬអ្នកជំនួយការរបស់លោកដែលមិនបានការពារការអះអាងដោយគ្មានភ័ស្តុតាងរបស់លោកត្រាំថាដិតប្រធានាធិបតីបារ៉ាអូបាម៉ាបានដាក់ប្រដាប់លួចស្ដាប់នៅទីស្នាក់ការត្រាំថាវើរបស់លោកនៅក្នុងទីក្រុងញូវយ៉កកាលពីឆ្នាំទៅហើយនឹងការតាក់ទងរបស់អ្នកជំនួយការរបស់លោកជាមួយពួករុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីខែវិច្ឆិកាតាមទ្វារបង្អួចម៉ាស៊ីនថតរបស់ទូរទស្សន៍ខ្សែកាប CNN បានថតរូបភាពក៏ប៉ុន្តែមិនមានសម្លេងនៃការផ្លាស់ប្ដូរសម្ដីគ្នាដ៏ក្តៅកគុកកាលពីថ្ងៃសុក្រសប្ដាហ៍មុននៅខាងក្នុងការិយាល័យរៀងពងក្រពើនៅសេតាវីមានរវាងប្រធានាធិបតីដូណាល់ត្រាំនិងពួកអ្នកជំនួយការរបស់លោកការជ្រួលច្របល់របស់សេតាវីមានបានត្រូវរាយការណ៍ថាជាពិសេសប្រធានាធិបតីបានអះអន់ចិត្តលោក Jeff Sessionsរដ្ឋមន្ត្រីក្រសួងយុតិធម៌សហរដ្ឋអាមេរិកដែលបានដកខ្លួនរបស់លោកចេញពីការស៊ើបអង្កេតរបស់ក្រសួងយុតិធម៌នៅក្នុងការសន្និដ្ឋានរបស់សហគមន៍ស៊ើបការណ៍សម្ងាត់អាមេរិកថាប្រទេសរុស្ស៊ីបានលូកដៃចូលក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំទៅនៅក្នុងការប្រឹងប្រែងមួយដើម្បីជួយឲ្យលោកត្រាំបានឈ្នះឆ្នោតក្រុមហ៊ុនទូរគមនាគមន៍មួយរបស់ចិនបានយល់ព្រមបង់ប្រាក់892លានដុល្លារចំពោះការរំលោភការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកប្រឆាំងនឹងប្រទេសអ៊ីរ៉ង់ដែលជាការដោះស្រាយរឿងក្តីមួយដែលបាននាំឲ្យការកើនឡើងនៃការតានតឹងរវាងសហរដ្ឋអាមេរិកហើយនឹងប្រទេសចិនក្រុមហ៊ុនសាជីវកម្ម ZTE ដែលជាក្រុមហ៊ុនទូរគមនាគមន៍ដ៏ធំបំផុតមួយរបស់ពិភពលោកបានសារភាពទទួលកំហុសនៅក្នុងការចុះហត្ថលេខាដើម្បីលក់hardware និង software ដែលមានតម្លៃរាប់រយលានដុល្លារមកពីក្រុមហ៊ុនបច្ចេកវិទ្យាសហរដ្ឋអាមេរិករួមមានក្រុមហ៊ុន Microsoft, Intel and Qualcomm ការផាកពិន័យស្ថិតនៅក្នុងចំណោមរឿងក្តីដែលរងការដាក់ទណ្ឌកម្មលោកសាវសៀងមិញប្រធាននិងនាយកប្រតិបត្តិរបស់ក្រុមហ៊ុននោះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍កាលថ្ងៃអង្គារថាក្រុមហ៊ុន ZTE ទទួលស្គាល់ពីកំហុសដែលខ្លួនបានធ្វើទទួលខុសត្រូវចំពោះកំហុសទាំងនេះហើយនៅតែតាំងចិត្តធ្វើការផ្លាស់ប្ដូរប្រកបដោយវិជ្ជមាននៅក្នុងក្រុមហ៊ុនលោក Jeff Sessions រដ្ឋមន្ត្រីក្រសួងយុតិធម៌សហរដ្ឋអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាក្រុមហ៊ុនចិននេះបានរំលោភការដាក់ទណ្ឌកម្មដែលបានធ្វើឡើងដើម្បីរក្សាបច្ចេកវិទ្យារបស់សហរដ្ឋអាមេរិកកុំឲ្យធ្លាក់ចូលក្នុងរបបដែលបង្កអរិភាពដូចជាប្រទេសអ៊ីរ៉ង់លោករដ្ឋមន្ត្រីក្រសួងយុតិធម៌អាមេរិកបាននិយាយបន្តទៀតថាកិច្ចព្រមព្រៀងរបស់ចុងចោតនោះ
ធ្វើឲ្យពួកគេទទួលខុសត្រូវហើយបានបញ្ជាក់យ៉ាងច្បាស់ថារដ្ឋាភិបាលរបស់យើងនឹងប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់ដែលយើងមានដើម្បីដាក់ទណ្ឌកម្មក្រុមហ៊ុននានាដែលរំលោភច្បាប់របស់យើងហើយនឹងធ្វើឲ្យប៉ះពាល់សន្តិសុខជាតិរបស់យើង ប្រទេសអ៊ីរ៉ាក់ឥឡូវនេះត្រូវបានដកចេញពីបញ្ជីរដ្ឋបិតការធ្វើដំណើររបស់សហរដ្ឋអាមេរិកបានសរសើរប័ណ្ណបញ្ជាប្រធានាធិបតីដែលលោកប្រធានាធិបតីអាមេរិកដល់ណាល់ត្រាំបានចុះហត្ថលេខាកាលពីថ្ងៃច័ន្ទខណៈដែលប្រទេសស៊ូដង់នៅស្ថិតនៅក្នុងបញ្ជីហាមឃាត់បានបញ្ជាក់ប្រឆាំងរបស់ខ្លួនរបស់បញ្ជានេះលោកអាមេតចាម៉ាល់អ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ាក់បានប្រាប់ទីភ្នាក់ងារព័ត៌មានអាសូដូ
រវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ាក់កាន់តែប្រសើរឡើងនៅក្នុងការប្រយុទ្ធប្រឆាំងពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិករិចធីលសុនបាននិយាយថាការដកអ៊ីរ៉ាក់ចេញពីបញ្ជីហាមឃាត់នេះកើតមានឡើងបន្ទាប់ពីក្រសួងការបរទេសអាមេរិកពិនិត្យមើលឡើងវិញពីភាពប្រសើរឡើងនៃការពិនិត្យវិច័យយ៉ាងខ្លាំងរបស់ពលរដ្ឋអ៊ីរ៉ាក់នៅក្នុងការសហការជាមួយរដ្ឋាភិបាលអ៊ីរ៉ាក់ការហាមឃាត់រយៈពេល90ថ្ងៃលើការចេញទៅតកាថ្មីឥឡូវនេះអនុវត្តសម្រាប់ពលរដ្ឋ6ប្រទេសដែលមានអ្នកកាន់សាសនាអ៊ីស្លាមភាគច្រើនរួមមានប្រទេសអ៊ីរ៉ង់ស៊ីរីយេម៉ានលីប៊ីសូម៉ាលីហើយនិងប្រទេសស៊ូដង់អន្តរភាពពាណិជ្ជកម្មសហរដ្ឋអាមេរិកនៅខែមករាបានថិតនៅក្នុងកម្រិតខ្ពស់បំផុតនៅក្នុងរយៈពេល75ឆ្នាំនេះរបាយការណ៍ការវិភាគអង្គការម្សិលមិញមកពីក្រសួងពាណិជ្ជកម្មអាមេរិកបានប្រាប់ឲ្យដឹងថាគំលាតរវាងអ្វីដែលពលរដ្ឋអាមេរិកលក់ទៅកាន់បរទេសហើយនិងអ្វីដែលពួកអ្នកប្រើប្រាស់ទំនិញសហរដ្ឋអាមេរិកទិញមកពីបរទេសបានកើនឡើង 9.6% សម្រាប់រយៈពេល1ខែដែលមានចំនួនជាទឹកប្រាក់ 48.5 លានដុល្លារការនាំទំនិញចេញទៅក្រៅប្រទេសរបស់សហរដ្ឋអាមេរិកបានកើនឡើង 0.6% នៅពេលដែលក្រុមហ៊ុនអាមេរិកលក់រថយន្តកាន់តែដាច់ឡើងនៅឯបរទេសក៏ប៉ុន្តែការលក់យន្តហោះពាណិជ្ជកម្មសហរដ្ឋអាមេរិកមានភាពរអាក់រអួលនៅក្នុងការជួលដំណឹងមួយទៅកាន់ពួកអ្នកកសែតពួកអ្នកវិភាគនៅធនាគារ Wells Fargo និយាយថាការកើនឡើងនៃការនាំទំនិញចេញនិងនាំចូលទំនិញក៏ជាសញ្ញានៃភាពប្រសើរឡើងខាងសេដ្ឋកិច្ចនៅក្នុងសហរដ្ឋអាមេរិកហើយនឹងដៃគូពាណិជ្ជកម្មសំខាន់ៗហើយពួកគេបានស្ដីបន្ទោសគម្លាតពាណិជ្ជកម្មលើកម្លាំងប្រាក់ដុល្លារសហរដ្ឋអាមេរិកដែលមានន័យថាផលិតផលនៅសហរដ្ឋអាមេរិកមានតម្លៃថ្លៃហើយមានការលំបាកលក់នៅទីផ្សារពិភពលោកលោកអានតូញ៉ូគូតេរេសអគ្គលេខាធិការរបស់អង្គការសហប្រជាជាតិនិយាយថាប្រទេសសូម៉ាលីត្រូវការជំនួយដ៏ខ្លាំងដើម្បីរារាំងនឹងភាពអត់ឃ្លានដូចឆ្នាំ2011ដែលបានសម្លាប់មនុស្ស 260,000 នាក់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានធ្វើដំណើរបំពេញទស្សនកិច្ចដែលបានប្រាប់ឲ្យដឹងជាមុនទៅកាន់ប្រទេសសូម៉ាលីកាលពីព្រឹកថ្ងៃអង្គារដោយបានជួបជាមួយលោកមូហាម៉ាត់អាប់ឌូឡាហ៊ីយ៉ាម៉ាឈូប្រធានាធិបតីទើបជាប់ឆ្នោតថ្មីហើយនឹងពួកមន្ត្រីអង្គការសហប្រជាជាតិនិងសហភាពអាហ្វ្រិកគណៈក្រុមអ្នកជំនាញលើកឡើងថាការព្យាយាមគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយដោយរដ្ឋាភិបាលលែងមានប្រសិទ្ធភាពតទៅទៀតហើយនោះក្រុមអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាមើលឃើញថាគណៈបកកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានងាកទៅប្រើប្រាស់ច្បាប់និងប្រព័ន្ធតុលាការវិញម្ដងដើម្បីផ្ដួលគូបដិបកនយោបាយនិងបំបិតមាត់អ្នកទីទានខ្លួនលោកសាយមូនីនៃ VOA រាយការណ៍ពីរដ្ឋធានី Washington មកថាអ្នកវិភាគខ្លះថែមទាំងប្រមាណថារដ្ឋាភិបាលអាចនឹងឈានទៅប្រើប្រាស់មធ្យោបាយថ្មីនេះដើម្បីបំបិតសម្លេងឯករាជ្យថែមទៀតនៅពេលខាងមុខដែលការនេះអាចនឹងធ្វើឲ្យកម្ពុជាក្លាយជាប្រទេសប្រជាធិបតេយ្យខ្លាំងក្លាយសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសាយមូនីដូចតទៅក្រុមអ្នកជំនាញខាងប្រព័ន្ធផ្សព្វផ្សាយលើកឡើងថាដោយសារតែការវិវត្តទៅមុខយ៉ាងលឿននៃបច្ចេកវិទ្យាក្នុងសម័យកាលថ្មីនេះការព្យាយាមដាក់ឥទ្ធិពលរបស់រដ្ឋាភិបាលលើប្រព័ន្ធផ្សព្វផ្សាយលែងមានប្រសិទ្ធភាពតទៅទៀតហើយពួកគេអះអាងថាការនេះបានញ៉ាំងឲ្យរដ្ឋាភិបាលងាកទៅរកមធ្យោបាយថ្មីមួយគឺការប្រើប្រាស់ច្បាប់និងប្រព័ន្ធតុលាការដើម្បីព្យាយាមដាក់សម្ពាធនិងបំបិតមាត់ក្រុមប្រឆាំងនិងអ្នករិះគន់ខ្លួនលោកប៉ាងុនទៀងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមានប្រសាសន៍នៅក្នុងបទសម្ភាសន៍ជាមួយ VOA កាលពីពេលថ្មីៗនេះថាការប៉ុនប៉ងដាក់ឥទ្ធិពលរបស់រដ្ឋាភិបាល
ើប្រព័ន្ធផ្សព្វផ្សាយជាពិសេសប្រព័ន្ធផ្សព្វផ្សាយដែលហ៊ានតិចទៀនរដ្ឋាភិបាលនោះលែងទទួលបានផលតទៅទៀតហើយនៅក្នុងសម័យកាលថ្មីនេះបច្ចុប្បន្ននេះដោយសារតែជាលឿនផ្សាយបច្ចេកវិទ្យាផ្សាយ Digital ផ្សាយប្រព័ន្ធផ្សព្វផ្សាយសង្គម Social Media នោះវាធ្វើឲ្យមានអត្តពលជះត្រឡប់ទៅវិញមានន័យថាគ្រប់គ្រងទៅវិញប្រព័ន្ធផ្សព្វផ្សាយច្រើនដែលគ្រប់គ្រងនៅអ្នកមានអត្តពលវាវាយឬក៏អបញ្ញាទៅវិញដូច្នេះទៅវាធ្វើឲ្យវិជ្ជាជីវៈមានការឆ្លងឆ្លៃរវាងអត្តបទឬក៏ព័ត៌មានដែលផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយដែលគ្រប់គ្រងដោយក្រុមអ្នកជំនាញធំនោះឬក៏ក្រុមអ្នកដែលមានអត្តពលវាវាយធំនោះជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយអេក្រិចជាមួយនឹងប្រព័ន្ធ Social Media ឬ Facebookដូចជាដែរជាវត្តចាប់ប្រើលើឃើញអ្វីដែលប្លែកប្រទេសកម្ពុជាមានស្ថានីយទូរទស្សន៍ជាង20វិទ្យុជាង100និងកាសែតជាង400ហើយនឹងប្រព័ន្ធផ្សព្វផ្សាយតាមអ៊ីនធឺណិតមួយចំនួនទៀតនេះបើយោងតាមតួលេខរបស់រដ្ឋាភិបាលប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងហ៊ានតិទៀនចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលនោះមានចំនួនតិចតួចប៉ុណ្ណោះមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការអ្នករាយការណ៍គ្មានព្រំដែនបានធ្វើការសិក្សាមួយរួមគ្នាកាលពីឆ្នាំ2015អំពីនរណាជាម្ចាស់នៃប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជាការសិក្សានេះបានរកឃើញថាក្នុងចំណោមម្ចាស់ស្ថាប័នប្រព័ន្ធផ្សព្វផ្សាយចំនួន27ដែលត្រូវបានសិក្សានោះ10នាក់មានទំនាក់ទំនងខាងនយោបាយនិង9នាក់គឺជាអង្គការនិងជាអ្នកជំនួញដែលមានចំណងទាក់ទងជាមួយនឹងអ្នកនយោបាយម្ចាស់ស្ថាប័នទាំងនេះគ្របដណ្ដប់ទីផ្សារព័ត៌មានភាគច្រើនជាពិសេសគឺប្រព័ន្ធផ្សព្វផ្សាយដូចជាវិទ្យុនិងទូរទស្សន៍នេះបើយោងតាមការសិក្សាដដែលប៉ុន្តែកាលពីឆ្នាំមុនប្រព័ន្ធផ្សព្វផ្សាយសង្គមជាពិសេស Facebook ដែលអ្នកជំនាញនិយាយថាពិបាកគ្រប់គ្រងបានក្លាយជាប្រភពព័ត៌មានទី1សម្រាប់អ្នកប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយដើម្បីទទួលបានព័ត៌មានដោយគ្មានការរឹតត្បិតខ្លឹមសារជាមុនប្រព័ន្ធផ្សព្វផ្សាយបែបថ្មីនេះបានវាប្រព័ន្ធផ្សព្វផ្សាយដូចជាទូរទស្សន៍វិទ្យុនិងកាសែតជាដើមអ្នកជំនាញខាងប្រព័ន្ធផ្សព្វផ្សាយនិយាយថាការវិវត្តចុងក្រោយនេះបានធ្វើឲ្យការព្យាយាមគ្រប់គ្រងឬធ្វើជាម្ចាស់ប្រព័ន្ធផ្សព្វផ្សាយដើម្បីជាអធិពលឬបំបិតព័ត៌មានពិតណាមួយឡើយមានប្រសិទ្ធភាពតទៅទៀតលោកប៉ែនបូណាប្រធានក្លឹបអ្នកកាសែតកម្ពុជាមានប្រសាសន៍ថាអ្នកអានអ្នកស្ដាប់ឬទស្សនិកជនកាន់តែមានការយល់ដឹងច្រើនអំពីប្រភេទព័ត៌មានដែលពួកគេទទួលបានដូច្នេះសូម្បីតែការប៉ុនប៉ងរបស់ក្រុមហ៊ុនឯកជនណាមួយក្នុងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយដើម្បីគ្រាន់តែជាការឃោសនាបម្រើប្រយោជន៍ក្រុមហ៊ុនតែមួយមុខនោះក៏ឡើងមានប្រសិទ្ធភាពតទៅទៀតដែរក្រៅជ្រដឹងរបស់ប្រជាពលរដ្ឋយើងគឺថាមានកម្រិតខុសពីមុនឆ្ងាយពីពលរដ្ឋលោកដឹងលោកបានចេះពីតម្លៃអំពីស្ថានភាពអំពីព័ត៌មានវៀតណាមដែលគាត់គិតថាអាចទទួលយកបានអាចទទួលបាននេះជាសំខាន់ដែលចាស់មកថាបានព័ត៌មានទាំងអស់ត្រូវបដោតយកចិត្តទុកដាក់ហើយបើសិនជាមានម្ចាស់ថាបានណាមួយដែលមានលុយច្រើនហើយគាត់គិតថាបង្កើតបានសារព័ត៌មានឡើងដើម្បីតែការពារផលប្រយោជន៍របស់គាត់តែមួយមុខហើយគាត់អនុវត្តពីដើមនោះខ្ញុំគិតថាជាការយល់ច្រឡំហើយនៅក្នុងកាលៈទេសៈនេះអ្នកតាមដានស្ថានភាពនយោបាយក្នុងប្រទេសកម្ពុជាមួយចំនួនមើលឃើញថាដោយសារការដាក់សម្ពាធឬឥទ្ធិពលទៅលើប្រព័ន្ធផ្សព្វផ្សាយដែលមិនស្ថិតក្រោមការគ្រប់គ្រងរបស់ខ្លួនឡើយបានតទៅទៀតហើយនោះរដ្ឋាភិបាលក៏ចាប់ផ្ដើមប្រើមធ្យោបាយថ្មីមួយគឺការប្រើច្បាប់និងប្រព័ន្ធតុលាការដើម្បីបំបិតមាត់ក្រុមប្រឆាំងនិងអ្នករិះគន់ខ្លួនចាប់តាំងពីឆ្នាំមុនរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាចបានចាត់វិធានការផ្លូវច្បាប់ប្រឆាំងនឹងមេដឹកនាំនិងសមាជិកជាន់ខ្ពស់ជាច្រើនរូបរបស់គណៈបកសង្គ្រោះជាតិដែលជាបកប្រឆាំងក្រោមបទចោទប្រកាន់ផ្សេងផ្សេងរាប់ចាប់ពីរឿងអាស្រូវផ្លូវភេទនិងការបរិហារគេជាសាធារណៈហើយនឹងការញុះញង់ឲ្យប្រព្រឹត្តអំពើហិង្សាជាដើមកាលពីខែមេសាឆ្នាំមុនលោកឧវិរៈប្រធានអង្គការវេទិកាអនាគតដែលជាស្ថាប័នស្រាវជ្រាវគោលនយោបាយក្នុងស្រុកមួយក៏បានរងការប្តឹងផ្តល់ពីគណៈបកប្រជាជនកម្ពុជាពីបទបរិហារគេជាសាធារណៈក្រោយពីមេដឹកនាំអង្គការសង្គមស៊ីវិលរូបនេះបានធ្វើអត្ថាធិប្បាយតាមប្រព័ន្ធផ្សព្វផ្សាយថាគណៈបកប្រជាជនកម្ពុជាបានប្រើប្រាស់រឿងអាស្រូវផ្លូវភេទដើម្បីដាក់សម្ពាធលើគូប្រជែងនយោបាយរបស់ខ្លួននោះ3ខែក្រោយមកអ្នកស្រាវជ្រាវសង្គមនិងជាអ្នករិះគន់រដ្ឋាភិបាលដ៏លេចធ្លោម្នាក់ទៀតគឺលោកកែមលីត្រូវបានឃាតករបាញ់សម្លាប់នៅចំកណ្ដាលទីក្រុងភ្នំពេញការស៊ើបអង្កេតករណីបាញ់សម្លាប់នេះនៅមិនទាន់បានស្រាយចម្ងល់អ្នកតាមដានស្ថានភាពនេះនៅឡើយទេរដ្ឋសភានិងព្រឹទ្ធសភាកម្ពុជាដែលគ្រប់គ្រងដោយសម្លេងភាគច្រើនមកពីគណៈបកប្រជាជនកម្ពុជាកាលពីខែមុនក៏បានអនុម័តយ៉ាងប្រញាប់ប្រញាល់នៅសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយបន្ទាប់ពីមានការបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់មន្ត្រីក្រមអាវាតរបស់លោកឲ្យរៀបចំធ្វើវិសោធនកម្មច្បាប់ឆ្នាំ1997នេះវិសោធនកម្មច្បាប់ដ៏ចម្រូងចម្រាសនេះបានញាំងឲ្យប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសនោះ
បានប្រកាសលាលែងភ្លាមៗពីតំណែងជាប្រធាននិងជាសមាជិកគណៈបកប្រឆាំងនេះអតីតប្រធានគណៈបកសង្គ្រោះជាតិរូបនេះនិងអ្នកតាមដានស្ថានភាពនយោបាយមួយចំនួនបានហៅវិសោធនកម្មច្បាប់នេះថាធ្វើឡើងដោយមានគោលដៅទៅរំលាយគណៈបកប្រឆាំងកាលពីប្រមាណ2សប្តាហ៍មុនលោកកឹមសុខដែលជាអតីតគ្រូបង្រៀននៅតាមមហាវិទ្យាល័យនិងជាអ្នកធ្វើអត្ថាធិប្បាយតាមប្រព័ន្ធផ្សព្វផ្សាយក៏បានរងបណ្ដឹងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីបទបរិហាគេជាសាធារណៈនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតក្រោយពីលោកហ៊ុនសែនបានដាក់ពាក្យប្តឹងទៅតុលាការដោយចោទប្រកាន់ថាលោកកឹមសុខបានអត្ថាធិប្បាយចោទប្រកាន់គណបកប្រជាជនកម្ពុជាថាមានជាប់ពាក់ព័ន្ធនឹងឃាតកម្មលោកកែមលីតែប៉ុន្មានថ្ងៃប៉ុណ្ណោះមុនពេលលោកកឹមសុខត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្នក្នុងពន្ធនាគារក្រោមបទចោទតាមបណ្ដឹងរបស់លោកហ៊ុនសែននោះលោកកឹមសុខបានថ្លែងប្រាប់ VOA យ៉ាងដូចនេះថាអាក្រក់បំផុតនៅក្នុងអាណត្តិនេះគឺថាការប្រើច្បាប់ការទៅកែច្បាប់ដោយមិនមានការពិភាក្សាឲ្យបានត្រឹមត្រូវជាមួយនឹងក្រុមសមាជិកសភាគណៈបកប្រឆាំងអីហ្នឹងទេដូច្នេះការកែច្បាប់អស់ហ្នឹងវាជារបៀបផ្ដាច់ការកំពូលសហៅបំផុតដែរដែលយើងបិទសិទ្ធិសេរីភាពក្នុងការធ្វើនយោបាយរបស់គេប្រសិនបើរកឃើញថាមានទោសមែនលោកកឹមសុខអាចប្រឈមនឹងការជាប់ពន្ធនាគារចំនួន2ឆ្នាំនឹងត្រូវបង់សំណងជំងឺចិត្តទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំនួន $500,000តាមការទាមទារពីដើមបណ្ដឹងលោកបណ្ឌិតមាសនេះអ្នកស្រាវជ្រាវខាងបញ្ហាសង្គមនៅកម្ពុជាបានថ្លែងប្រាប់ VOA ថាក្នុងរយៈពេលប្រមាណ1ឆ្នាំមកនេះសម្ពាធពីរដ្ឋាភិបាលបានធ្លាក់ទៅលើគណៈបកប្រឆាំងច្រើនហើយក្នុងរយៈពេល1ខែចុងក្រោយនេះសម្ពាធក៏បានធ្លាក់ទៅលើក្រុមអ្នកវិភាគវិញម្ដងលោកបន្តថាបច្ចុប្បន្នសម្ពាធនេះហាក់ដូចជាមានចរន្តងាកទៅរកប្រព័ន្ធផ្សព្វផ្សាយបន្ថែមទៀតលោកមាសនេះដែលរងការព្រមានពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះដោយសារការរិះគន់ទៅលើការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីដែលមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រីរបស់លោកទៅឆ្លើយបំភ្លឺនៅរដ្ឋសភាតាមការកោះហៅរបស់តំណាងរាស្ត្របកប្រឆាំងនោះបន្ថែមថាសម្រាប់ខ្ញុំបើសិនជាការប្រើប្រាស់នៅទីថាគណៈបកកណ្ដាលអំណាចគឺការជៀបសង្កត់អីវាមិនអាចធាក់ចូលទៅក្នុងរងមួយដែលជាមិនអាចធ្វើការបដិងថាជាការបរិហារគេអញ្ចឹងទៅហើយថាបើកាលណាមានការចោទប្រកាន់នេះយើងមិនដឹងថាទៅរកអ្នកណាដែលរងយុត្តិធម៌ឲ្យទេព្រោះយើងសុំទៅលើតុលាការដោយសំងំយើងបានទាំងស្រាប់ហើយថាតុលាការនៅស្រុកនេះវាពិបាកនឹងឲ្យយើងទុកចិត្តអំពីឯករាជ្យភាពរបស់ដោយលើកយកការរិះគន់របស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំកាលពីពេលថ្មីៗនេះទៅលើប្រព័ន្ធផ្សព្វផ្សាយជាលេសនោះរដ្ឋាភិបាលកម្ពុជាកាលពីសប្តាហ៍មុនបានគម្រាមចាត់វិធានការលើប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលរួមទាំងវិទ្យុសំឡេងសាររដ្ឋអាមេរិកនិងវិទ្យុអាស៊ីសេរីព្រមទាំងវិទ្យុសំឡេងប្រជាធិបតេយ្យដែលជាវិទ្យុក្នុងស្រុកផងដែរដើម្បីឆ្លើយតបទៅនឹងអ្វីដែលរដ្ឋាភិបាលចាត់ទុកថាជាព័ត៌មានបំភ្លៃញុះញង់គម្រាមកំហែងដល់ស្ថិរភាពនិងសន្តិភាពកម្ពុជាលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីដែលបានសរសេរសារនេះនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃសៅរ៍នោះបានថ្លែងប្រាប់ VOA បន្ថែមទៀតនៅដើមសប្តាហ៍នេះថាប្រសិនបើអ្នកសារព័ត៌មានត្រូវបានរកឃើញថាបានប្រព្រឹត្តកំហុសដូចជាការធ្វើវិធានសាណាដែលធ្វើឲ្យប៉ះពាល់ដល់សន្តិភាពសង្គមនោះពួកគេអាចប្រឈមនឹងផលវិបាកបែបនេះអ្វីទៅតែហៅថាវិធានសាណាអ្វីទៅគឺប៉ះពាល់ដល់សន្តិភាពសង្គមគឺយើងចាត់វិធានការប្រសិនជាជំរុញបន្តនឹងដូចនេះហើយនៅខាងក្នុងប្រទេសមានវិនិច្ឆ័យតាមតុលាការអាចជាប់គុកប៉ុន្តែលោកផៃស៊ីផានមិនបានបញ្ជាក់ទេថាតើសកម្មភាពបែបណារបស់អ្នកសារព័ត៌មាននឹងត្រូវចាត់ទុកថាជាការធ្វើវិធានសាណាឬការបំផ្លាញសន្តិសុខនិងស្ថិរភាពរបស់ប្រទេសកម្ពុជានោះលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់ VOA ថាដោយរដ្ឋាភិបាលនានានៅលើពិភពលោកដែររដ្ឋាភិបាលកម្ពុជាគ្មានជំរើសអ្វីផ្សេងក្រៅពីការប្រើច្បាប់ដើម្បីដោះស្រាយជាមួយនឹងអ្នករិះគន់ខ្លួននោះទេការចោទថារដ្ឋាភិបាលយកច្បាប់មកជាសង្កត់ខ្ញុំយល់ថាឲ្យប្រើស្អីវិញនៅបងមិនប្រើច្បាប់មិនប្រើតុលាការឲ្យប្រើកំភ្លើងថាខុសទៀតផ្ដាច់ការទៀតថាប្រើលពាត់ថានឹងរំលោភជាអំពើហិង្សាដល់រូបកាយរបស់បុគ្គលទៀតថាបើអ្នកវិភាននឹងឲ្យយោបល់មកថាឥឡូវក្រៅច្បាប់មិនឲ្យរកអីវិញអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារូបនេះថ្លែងបន្តថាគណៈបកកណ្ដាលអំណាចក៏គ្មានជំរើសអីផ្សេងក្រៅពីការទុកឲ្យតុលាការធ្វើការងាររបស់ខ្លួនតាមគោលការណ៍ច្បាប់ដែរនៅពេលដែលមានបណ្ដឹងប្រឆាំងនឹងអ្នករិះគន់គណៈបកកណ្ដាលអំណាចនោះអមរឥឡូវសម្ដេចគាត់លើកឡើងថាឥឡូវត្រូវបណ្ដឹងលោកគឹមសុខអានេះគេបណ្ដឹងដល់ប៉ណ្ដឹងនេះមិនជាទៅតុលាការថាឲ្យឃើញចេះឃើញចុះអត់ទេតុលាការគេបង្ការតាមនីតិវិធីផ្លូវច្បាប់ថាបើបន្ទុកទទួលខុសនឹងលោក
ក៏ប្រាប់ណានឹងគេកាត់ចូលទៅតាមច្បាប់ដែលមានចែងនេះអានឹងមានប៉ុណ្្នឹងតើມັນអាចចោទថានយោបាយរំត្រីទៅរំលោភស្ថាប័នតុលាការទៅអីអីជាតុលាការឯបានដោយលក្ខវិភាកមួយចំនួននេះអានឹងជាការយល់ឃើញអង្គណោមបានបកកត់ទេມັນអាចយកជាការបោះទេតែទោះជាយ៉ាងនេះក្តីទន្ទឹមពេលដែលកម្ពុជាបានអនុម័តវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដ៏ជំរងចម្រាស់កាលពីខែមុន លោកហ្វីលរ៉ូប៊ីនសិននាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលការរំលោភសិទ្ធិមនុស្សហ្យូមិនរ៉ៃតស៍វ៉ាច់បានថ្លែងតាមសារអេឡិចត្រូនិកមួយថាអ្វីដែលបានកើតឡើងទាំងអស់នេះគឺជាយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនកម្ពុជាលោកថ្លែងយ៉ាងដូចនេះថាយុទ្ធសាស្ត្រសម្រាប់ការបោះឆ្នោតរបស់លោកហ៊ុនសែនបង្ហាញយ៉ាងច្បាស់ថាត្រូវតែប្រើច្បាប់ឈួយខ្ទេចនៅស្ថាប័នប្រជាធិបតេយ្យដែលនៅសេសសល់
ុលាការស្ដាប់បង្គាប់ដែលស្ថិតនៅក្រោមការត្រួតត្រារបស់គណៈបកប្រជាជនកម្ពុជាលោក Phil Robinson បានអំពាវនាវដល់រដ្ឋាភិបាលបរទេសនិងប្រទេសម្ចាស់ជំនួយនានាឲ្យធ្វើសកម្មភាពរួមគ្នានៅពេលនេះដើម្បីការពារសកម្មជនអង្គការសង្គមស៊ីវិលនិងមន្ត្រីបកប្រឆាំងព្រមទាំងសម្លេងរិះគន់នៅក្នុងប្រទេសកម្ពុជាឲ្យរួចផុតពីការវាយសង្កត់សង្កិនដែលនៅគៀកបង្កាយនេះរាជការពីរដ្ឋធានី Washington ខ្ញុំសាយមុនី VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកជឹងពូជីននឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកពូជីនអរគុណប្រទេសចិនកំពុងខិតខំអនុវត្តផែនការដ៏ធំមួយគឺទំនិញផលិតនៅក្នុងប្រទេសចិន Made in China សម្រាប់ឆ្នាំ2025ដើម្បីធ្វើឲ្យប្រសើរឡើងនៅបច្ចេកវិទ្យានិងផលិតផលប្រកបដោយគុណភាពនៅក្នុងចំណាត់ការមួយដើម្បីប្រយុទ្ធប្រឆាំងនឹងការកើនឡើងនៃភាពកខ្វក់ហើយនឹងការធ្លាក់ចុះនៃការនាំទំនិញចិនប្រទេសចិនកំពុងស្វាស្វែងរកបច្ចេកវិទ្យាដ៏ល្អបំផុតមកពីប្រទេសលោកខាងលិចដើម្បីបង្កើនបច្ចេកវិទ្យាព័ត៌មានម៉ាស៊ីនយន្តរថយន្តប្រើថាមពលថ្មីហើយនិងឧបករណ៍បរិការពេទ្យបេក្ខជនកាន់តំណែងក្រសួងយុទ្ធភ័ពសហរដ្ឋអាមេរិកដែលនឹងត្រួតពិនិត្យការស៊ើបអង្កេតពីការជាតិជ័យរបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំទៅបានបដិសេធព្រមសន្យាធ្វើការតែងតាំងរដ្ឋអាជ្ញាពិសេសមួយដើម្បីស៊ើបអង្កេតការជាប់ពាក់ព្ននរវាងរដ្ឋាភិបាលរុស្ស៊ីនិងមនុស្សនៅក្នុងរដ្ឋបាលរបស់ប្រធានាធិបតីដូណាល់ត្រាំលោករ៉ូដរ៉ូសិនស្តាញដែលត្រូវបានទទួលការតែងតាំងជាអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋសំទុះក្រសួងយុតិធម៌សហរដ្ឋអាមេរិកបានប្រាប់គណៈកម្មាធិការសភាកាលពីថ្ងៃអង្គារលោក Joseph Dunford ឧត្តមសេនីយ៍កម្ពុជាសហរដ្ឋអាមេរិករួមជាមួយលោក Valery Gerasimo នាយកសេនាធិការយោធាប្រទេសរុស្ស៊ីបានត្រូវទទួលដោយលោក Hulusi Aka នាយកសេនាកងទ័ពទូគីនៅកន្លែងលំហែកាយអានាលីយ៉ាឆ្នេរសមុទ្រមីទីតេរ៉ាណេនេះយោងតាមការបញ្ជាក់របស់ពួកមន្ត្រីប្រាប់ឲ្យដឹងថាជំនួបនោះបានស្វាស្វែងរកមធ្យោបាយដើម្បីបញ្ជៀសការប្រឈមមុខដាក់គ្នាយ៉ាងខ្លាំងនៅក្នុងបណ្ដាកងទ័ពដែលប្រតិបត្តិការសឹកនៅក្នុងប្រទេសសេរីលោកអៃឌិនសេតសិនអតីតអ្នកការទូតជាន់ខ្ពស់ប្រទេសទូគីនិយាយថាមុនដំបូងបញ្ហាកាត់បន្ថយការប៉ះទង្គិចរវាងកងទ័ពសហរដ្ឋអាមេរិកនិងរុស្ស៊ីដែលស្ថិតនៅចម្ងាយ10គីឡូម៉ែត្រពីគ្នាតែប៉ុណ្ណោះនៅក្នុងប្រទេសសេរីពួកអញ្ញាធិបតេយ្យនៅក្នុងប្រទេសអេរ៉ង់បានបង្កលកូនសៅអាគីអាប៉ាតម៉ង់រាប់សិបល្វែងទៅឲ្យក្រុមគូសាររបស់ពួកអ្នកប្រយុទ្ធនិកាយស៊ីអ៊ីតជនជាអាហ្គានីស្ថានដែលបានស្លាប់នៅក្នុងការប្រយុទ្ធដើម្បីកងទ័ពអេរ៉ង់នៅឯសង្គ្រាមនៅក្នុងប្រទេសសេរីផ្ទះជាង30ខ្នងបានទៅបង្កលឲ្យក្រុមគូសារអាហ្គានីស្ថាននៅក្នុងពិធីមួយកាលពីសប្តាហ៍មុនដែលមានការចូលរួមពីមន្ត្រីជាន់ខ្ពស់របស់អេរ៉ង់មួយចំនួនផងដែរកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com